គោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាជាពិសេសសមាជិកទាំងអស់របស់អង្គការ CCC ដែលកំពុងទស្សនាវីដេអូសង្ខេបស្ដីអំពីការផ្លាស់ប្ដូរក្នុងរយៈពេល25ឆ្នាំកន្លងមកនេះរបស់អង្គការ CCC ចា៎នាងខ្ញុំសូមជម្រាបជូនអស់លោកលោកស្រីអ្នកនាងកញ្ញាឲ្យបានជ្រាបថាអស់លោកលោកស្រីដែលមានវត្តមាននៅក្នុងកិច្ចសម្ភាសនេះគាត់គឺជាអតីតប្រធានក្រុមប្រឹក្សាភិបាលសមាជិកក្រុមប្រឹក្សាភិបាលនឹងជាអ្នកចូលរួមយ៉ាងសកម្មក្នុងការកសាងគម្រោងយុទ្ធសាស្ត្រនិងសកម្មភាពនានារបស់អង្គការ CCC ដែលមានរយៈពេលលើសពី10ឆ្នាំកន្លងមកដើម្បីជ្រាបច្បាស់អំពីការផ្លាស់ប្ដូរទាំងនេះសូមអស់លោកលោកស្រីអ្នកនាងកញ្ញាមេត្តាតាមដានទស្សនាខ្លឹមសារសង្ខេបទាំងស្រុងដែលមានដូចតទៅចា៎ខ្ញុំគិតថាចំណុចវិជ្ជមានជាច្រើនដែលមានការវិវត្តក្នុងមួយរយៈពេលទសវត្សរ៍2ទសវត្សរ៍មកនេះទី1បើយើងក្រឡេកមើលដំណាក់កាលទសវត្សរ៍ដំបូងយើងឃើញថាមេកានីសមរបស់ CCC របស់យើងហ្នឹងគឺជាអ្នកសម្របសម្រួលប៉ុន្តែមកទសវត្សរ៍ចុងក្រោយយើងផ្លាស់ប្ដូរពីអ្នកសម្របសម្រួលតែម្យ៉ាងគាត់ទៅជាអ្នកដែលផ្ដល់ professional support ដល់សមាជិករបស់យើងអញ្ចឹងមានយើងបន្តសម្របសម្រួលដែលជា traditionalcapacity របស់យើងឬហើយយើងព្យាយាមធ្វើឲ្យខ្លួនយើងនឹងខ្លាយទៅជាអ្នកដែលអាចជួយសមាជិករបស់យើងនឹងឲ្យមាន professional ក្នុងឋានៈជា civil society ខ្ញុំឃើញមានការផ្លាស់ប្ដូរច្រើនតាក់ទងទៅនឹងដំណើរការរបស់អង្គការ CCC ចា៎ទី1គឺចាប់ដើមពីឋានៈដឹកនាំខ្ញុំឃើញកាលពីដំបូងឃើញជនជាតិបរទេសទេណាជាអ្នកដឹកនាំប៉ុន្តែក្រោយមកឃើញផ្ទេរការដឹកនាំហ្នឹងមកឲ្យជនជាតិខ្មែរហើយជាពិសេសខ្ញុំឃើញមានស្ត្រីដែលមានវ័យក្មេងជនជាតិខ្មែរហ្នឹងនៅក្នុងគណៈកម្មការគ្រប់គ្រងនៅក្នុងអង្គការ CCC ក៏ច្រើនដែរអញ្ចឹងខ្ញុំមានមោទនភាពខ្ញុំសប្បាយចិត្តនៅពេលដែលឃើញមានជនជាតិខ្មែរហើយជាក្មេងជំនាន់ក្រោយហើយជាពិសេសស្ត្រីច្រើននៅក្នុងជួរអ្នកដឹកនាំចា៎ហើយទី2ទៀតខ្ញុំឃើញមានការចូលរួមឆ្លើយតបជាបន្តទៅក្នុងបញ្ហាផ្សេងផ្សេងដែលពាក់ព័ន្ធជាមួយនឹងអង្គការសង្គមស៊ីវិលយើងដូចជាថ្មីថ្មីហ្នឹងរឿងច្បាប់គ្រប់គ្រងអង្គការសង្គមស៊ីវិលហើយនឹងសមាគមហើយមួយទៀតដែរអាហ្នឹងថ្នាក់ជាតិហើយមួយទៀតខ្ញុំឃើញក៏ឆ្លើយតបទៅនឹងបញ្ហាផ្សេងផ្សេងដែលអាចប៉ះពាល់នៅថ្នាក់អន្តរជាតិដែរដូចជា CCC សកម្មនៅក្នុងការចូលរួមជាមួយនឹងការតិចពិគ្រោះយោបល់ថ្នាក់អន្តរជាតិតាក់ទងទៅនឹងរឿងផែនការអភិវឌ្ឍដែលមាននិរន្តរភាពណាចានៅថ្នាក់សកលនឹងចាហើយមួយទៀតខ្ញុំឃើញតាក់ទងពង្រឹងសមត្ថភាពដែរប៉ុន្តែកាន់តែធ្វើល្អប្រសើរទៀតគឺជំរុញឲ្យមានអា GPP ហ្នឹងឲ្យដូចថាព្យាយាមជួយសមាជិកហ្នឹងឲ្យពង្រឹងស្ថាប័នរបស់ពួកគេហ្នឹងឲ្យคล้ายទៅជាអ្នកមានអាជីពពិតប្រាកដមានអភិបាលកិច្ចល្អអីហ្នឹងចាខ្ញុំឃើញកន្លែងហ្នឹងល្អបាទបើតាមដែលខ្ញុំចងចាំឬហើយអ្វីដែលខ្ញុំមើលឃើញថារយៈពេល24ឆ្នាំនេះខ្ញុំគិតថាពីដំបូង CCC គ្រាន់តែជាអង្គភាពមួយក្នុងការហៅថាការចែករំលែកនៅព័ត៌មានទេបាទរយៈពេលប្រហែលជា10ឆ្នាំពីដំបូងមកនេះដោយសារថា NGO ទាំងអស់គាត់ចង់ដឹងថាតើអ្នកណាធ្វើអីអ្នកណាធ្វើអីនៅកន្លែងណាអីជាដើមអញ្ចឹង CCC ដើរតួនាទីមួយក្នុងការប្រមូលផ្ដុំនិងការបែងចែករំលែកនៅព័ត៌មានអំពីតួនាទីរបស់ NGO នីមួយៗហើយយើងឃើញថាក្រោយមកទៀត CCC បានធ្វើការកែប្រែឲ្យទៅជាស្ថាប័នមួយដើម្បីជួយដល់សមាជិករបស់ខ្លួនក៏ដូចជាការឧទាហរណ៍ដូចជាការបង្កើតនៅកិច្ចប្រជុំប្រចាំឆ្នាំបាទប្រជុំខែឬក៏ប្រជុំត្រីមាសអីជាដើមហើយក៏បានជួយក្នុងការរៀបចំបង្កើតនៅដែលយើងហៅថា GPP បាទដើម្បីធ្វើយ៉ាងម៉េចឲ្យសមាជិករបស់ខ្លួនคล้ายទៅជាអង្គការមួយដែលមានសមត្ថភាពឲ្យមានតម្លាភាពហើយគណនេយ្យភាពក្នុងការបំពេញកាតព្វកិច្ចពីមុនយើងអត់ទាន់មាន HR Forum, M&E Forum, Financial Forum, ICT Forum ទេអញ្ចឹងដើម្បី build up capacity NGO ខ្លួនឯងឲ្យមានលទ្ធភាពអាចជជែកពិភាក្សាទាំងផ្នែកបច្ចេកទេសនិងផ្នែកច្បាប់បាន
CCC បានរៀបចំឲ្យមានវេទិកា4ហ្នឹងវេទិកា4ហ្នឹងគោលបំណងសំខាន់គឺ build up capacity ទៅ NGO member ហ្នឹងឯងណានឹងទី1យើងឃើញការផ្លាស់ប្ដូរក្រោយមុនពេលដែលចូលរួមសកម្មភាព forum ហ្នឹងនឹងក្រោយពេលចូលរួមការជជែកសិលធម៌ក្នុងការជជែកពិភាក្សាវិធីសាស្ត្រក្នុងការជជែក advocacy មានលក្ខណៈអាជីពជាមង្គលដែលយើងអាចទទួលយកបានទី2យើងចេះរៀបចំផែនការយុទ្ធសាស្ត្រពីមុនយើងធ្វើជាលក្ខណៈ NGO individual ដល់ក្រោយមកយើងពេលយើងប្រមូលផ្ដុំយើងចេះធ្វើផែនការយុទ្ធសាស្ត្ររួមគ្នាអញ្ចឹងយើងចេះឆ្លោះបញ្ចាំងរួមគ្នាអំពីចំណុចខ្លាំងនិងចំណុចខ្សោយរបស់យើងហើយធ្វើការកែលម្អដើម្បីភាពជោគជ័យនៅពេលអនាគតក្នុងការកសាងប្រទេស NGO ដែលយើងគិតថាផ្លាស់ប្រែនោះទី1កាលពីមុនគឺ NGO ភាគច្រើនគាត់ធ្វើការជាលក្ខណៈ independent មានន័យថា NGO គាត់ធ្វើការអីគឺគាត់ធ្វើការទទួលខុសត្រូវតាខុសគាត់នឹងទេចាតែបើប្រៀបធៀបមកដល់ឥឡូវនេះគឺ NGO ចេះចាប់ដៃគ្នាចេះរួមសហការគ្នាដើម្បីយកសម្លេងតែមួយទៅរដ្ឋាភិបាលចាហើយមួយទៀតអ្វីដែលខ្ញុំឃើញថាមានការផ្លាស់ប្រែនោះគឺការគ្រប់គ្រងចាការគ្រប់គ្រងតាំងពីចំណេះជំនាញផុសបុគ្គលិកនោះក៏មានការយល់ដឹងចេះដឹងកាន់តែច្រើនចាចាចំពោះ5ឆ្នាំទៅមុខទៀតខ្ញុំឃើញថាតួនាទីរបស់ CCC គឺនៅតែដើរតួនាទីសំខាន់ខ្ញុំឃើញថាអ្វីដែលខ្ញុំលើកឡើងនៅចំណុចល្អតាមប្រមាណគឺសំណពររបស់ខ្ញុំឲ្យពង្រឹងបន្ថែមទៅលើចំណុចយកចំណុចដែលល្អហ្នឹងកំពុងតែបរិញ្ញធ្វើបន្តទៅទៀតហើយអ្វីដែលបន្ថែមហ្នឹងដោយសារតែកត់ទិនរឿង NGO law ណាសូមឲ្យខាង CC ហ្នឹងបង្កើននៅការគេហៅថាដឹកនាំធ្វើការងារអស់នេះថាតើយើងច្បាប់យើងចាញ់មកហើយដូចជាយើងបាន advocate កន្លងមកនេះថាមានការផ្លាស់ប្ដូរឃើញថាមានការផ្លាស់ប្ដូរខ្លះនៅក្នុងច្បាប់ដែលបានចែងប៉ុន្តែនៅមានចំណុចខ្លះយើងឃើញថានៅមានបន្តអញ្ចឹងសូមឲ្យជួយធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងខាងអង្គការសង្គមស៊ីវិលបន្ថែមទៀតថាតើពេលដែលយើងធ្វើទៅថាអង្គការសង្គមស៊ីវិលនឹងជួបប្រទះនឹងការប្រឈមអ្វីខ្លះតួនាទីរបស់អង្គការសង្គមស៊ីវិលពិតជាមានសារៈសំខាន់ណាស់ក្នុងការរួមចំណែកការអភិវឌ្ឍប្រទេសកម្ពុជាជាពិសេសកាត់បន្ថយភាពក្រីក្រជាមួយនឹងរដ្ឋាភិបាលរដ្ឋាភិបាលមានបេសកកម្មបំពេញតួនាទីនេះក៏ប៉ុន្តែដោយសារកង្វះចន្លោះនឹងហើយដែលនាំឲ្យសង្គមស៊ីវិលអាចមានលទ្ធភាពឱកាសប្រើប្រាស់ធនធានរបស់ខ្លួនក្នុងការរួមចំណែកយ៉ាងសំខាន់ដែលជាតួអង្គសំខាន់ណានៅក្នុងការអភិវឌ្ឍសង្គមកម្ពុជាមិនអាចខ្វះបានប៉ុន្តែអ្វីដែលសំខាន់ជាងនេះនេះសង្គមស៊ីវិលខ្លួនឯងត្រូវតែច្បាស់ខ្លួនឯងថាតើខ្លួនឯងកំពុងធ្វើអ្វីនៅណាមានតួនាទីនឹងបេសកកម្មគោលបំណងយ៉ាងដូចម្ដេចដើម្បីរួមចំណែកនោះឲ្យបានជោគជ័យទៅតាមទិសដៅនឹងសាស្ត្រស្វ័តភ័យរបស់រដ្ឋថាបាស្របតាមគោលនយោបាយរបស់ជាតិផងស្របតាមទស្សនវិស័យរបស់សម័យអង្គការខ្លួនផងចាសូមជម្រាបជូនអស់លោកលោកស្រីអ្នកនាងកញ្ញាឲ្យបានជ្រាបថាអស់លោកលោកស្រីអ្នកនាងកញ្ញាដែលមានវត្តមាននៅក្នុងកិច្ចសម្ភារនេះគ្រាន់តែជាតំណាងរបស់អស់លោកលោកស្រីទាំងឡាយដែលបានចូលរួមយ៉ាងសកម្មនៅក្នុងសកម្មភាពនានារបស់អង្គការ CCC ដែលមាននៅពេលកន្លងមកនេះសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់អស់លោកលោកស្រី